ខុន7មកដល់អីបងប្អូន100គីឡូស៊ីសាំងត្រឹមតែ2លីត្រជាងទៅ3លីត្រតែប៉ុណ្ណោះ។អ្វីដែលសំខាន់បូកមកជាមួយនឹងសាកថ្មបានទៀតសាកថ្មមកពេញជិះបានជិត60គីឡូរយៈពេលសាកត្រឹមតែ1ម៉ោងកន្លះទេបងប្អូនអើយចាប់អារម្មណ៍ប៉ែតេមកលឿនៗរបស់គ្នាប្រភេទ Pro Prime 017 option Premier ចា Premier បងប្អូនអើយចាចាប់អារម្មណ៍ប៉ែតេមករកបានរូបរាងស្អាតហើយស៊ីសាំងតិចទៀតបងប្អូនចាពេញចិត្តប៉ែតេរួចរាល់មកគ្នាលើធ្វើការសាកថ្មមួយសិនរបស់គ្នាធ្វើការណាចាអេ ដល់មួយហើយមកធ្វើការតម្លើងជាមួយនឹងខ្សែសាកមួយខ្ញុំមកបងគ្នាចាបងប្អូនប៉ាតេព្រោះប្រែមឥឡូវនេះមានចូលមកហើយបងប្អូនអើយចាបងប្អូនសួរច្រើនពេកយោដល់តែអញ្ចឹងហើយទៅខ្ញុំត្រូវតែយកមកហ្មងហើយសំខាន់នឹងខាងខ្ញុំទៅបញ្ជាក់ជូនបងគ្នាតើតម្លៃប្រវត្តិកាត់ស្នាដល់បបអាខ្ញុំយកចូលមកហើយសំខាន់រសៀបផ្ដេសផ្ដាទេផ្ដាសំខាន់ទៅលើគុណភាពមួយមួយពីរពីរតាមួយពីរតែមកសខិនទៅដើរលើបងគ្នាចាចាំតិចនៅខេដើរណាចាលើខេចាដើរចូលឲ្យសាកថ្មមកពេញមកកន្លះទេបងគ្នាចាប់អារម្មណ៍ប៉ាតេព្រោះប្រែមបងប្អូនអើយចាស្អាតក៏ស្អាតអែមក៏អែមឥឡូវបងប្អូនមើលរូបរាងមកចំបានមើលមកគ្រឿងនេះស្អាតគ្មានទាស់បងប្អូនទាំងមុខទាំងក្រោយទាំងគ្រឿងក្នុងចាមើលបានទៅលើផ្នែកខាងក្រោយគេ stop គេគឺថា stop មេអំបៅបន្តិចរុកបេះដូងបន្តិចចាអូហយហើយសំខាន់បងប្អូនសិនសំសំចៃសាំងណាបងប្អូនអើយចាស្ពណ៌អែមញាក់សាច់តែម្ដងបងគ្នាចាសំខាន់តម្លាក់មកបងគ្នាតែមិនចំគ្រឿងក្នុងទេចាសម្អាតបានតែខាងក្រៅទេបងប្អូនត្រូវរើគឺលឿនខ្លាំងមែនតើអាចយកជាភ្លាមភ្លាមទេចាជានេះសំបីរៀបចំចំនួនត្រឹមតែមួយថ្ងៃតែប៉ុណ្ណោះចាអូហូយបងប្អូនហើយមានមកជាមួយនឹងកៅអីចុចពុកស្បែកសេនមាន wireless charge រ៉ាដាចាប់លបឿនចាប់កន្លងផ្លូវអេក្រង់មកធំចាបងប្អូនប៉ាតេត្រូវការរមករមមកគ្រឿងនេះអត់ខកចិត្តទេបងប្អូនចាពេញចិត្តប៉ាតេរស់រាន់តន់ចាមានស្តុកបងប្អូនចាឥឡូវឃើញទេបងប្អូនមកជុំបានរូបរឿងនេះផ្នែកចង្គៀងវិញគឺស្អាតខ្លាំងមែនតើបងប្អូនទៅប្រើតែអត់ខកចិត្តឡាននេះចាហ៊ាននិយាយឲ្យចឹងហ្មងស្បិតខ្ញុំទៅ review តែឃើញឡាននេះចំមកភ្លាមបងបងសួរច្រើនពេកអូចាអ្នកខ្លះអញ្ចេះអូចាយវាមិនតែណាឡានធំប៉ុណ្្នឹងដែរស៊ីសាំងទៅជាងម៉ូតូទៀតបងខ្ញុំសូមបញ្ជាក់ថាឡាននេះប្រើសាំងជាមួយនឹងអាគុយ hybrid បូកមកជាមួយនឹងសាកថ្មទៀតចាអញ្ចឹងវា3ជំនួយចាហើយកុំគិតថាអូយើងសាកអានេះសាកមកពេញហើយអស់អាសាកណាលត់តាមផ្លូវអត់ចឹងណាអស់អាសាកនឹងទៅលត់ចូលសាំងអាគុយ hybrid ធម្មតាមកនេះនៅពេលដែលយើងសាកវាពេញជំហានដំបូងគឺវាចូលអាសាកហ្នឹងឯងអាសាកហ្នឹងទៅលត់ចូលសាំងអាគុយ hybrid ធម្មតាហ្នឹងកុំបារម្ភបងប្អូនបញ្ជាក់ជូនមកគ្នាមកគ្រឿងនេះគឺថាពិសេសហើយស្អាតខ្លាំងមែនទែនឥឡូវបងបងណាខ្លះប៉ែតេព្រោះប្រែមមានព្រោះ12 13 14ចាំផ្លាស់ប្ដូរសេរីឥឡូវនេះផ្លាស់ប្ដូរបានជាមួយចាអត់ជាបញ្ហាទេត្រូវការររររបស់គ្នាហេភ្លេចនិយាយទឹកយល់មិនរស់មកគ្រឿងនេះចាយសំលុយមិនត្រឹមតែ13000 13000ដល់បានជាភ្លាមហ្មងចា13000ណាបងគ្នាចាប់អារម្មណ៍ប៉ាតេកាន់យក13000មកយកឡានជាមួយនឹង 87K បានជាស្អាតថ្មីអែមញាក់សាច់ម្ដងចាប់អារម្មណ៍តន់ចាយមានស្តុកណារស់រាន់មកបាយដូរសេរីក៏បានដែរណាចាចង់បានកុំភ្លេចមកកុំត្រូវបានជាមួយនឹង 87K bye bye។